អត់សូវស៊ីមែនតិចអូអានោះចោលហ្នឹងអាព្រុងធំអ្ហ៎តិចចុះតិចមិនភ្លៀងផងតិចផងមិនសំទុំផងចុះលងាតិចតិចហងកាត់សូវស៊ីចំណៃបងប្អូនអើយចឹងបងប្អូនយើងចាំកាប់យើងដាក់ចំណៃតិចតិចណាបាទតែបងប្អូនយើងចាំយូរយូរហើយគាត់ដឹងហើយយើងដាក់ចំណៃណាបាទដាក់ចំណៃតិចតិចទៅណាបាទតិចទៅSee you next time.